អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមត្តទាំងអស់គ្នាជាទីមេត្រីតួអង្គប្រតិបត្តិតូចក្នុងរឿងមរណៈមេដាពេលនេះបានរៀបការមានកូនប្រុសម្នាក់គួរឲ្យស្រឡាញ់ចាថាតើបងប្អូននៅចាំគាត់ដែរឬទេថាឥឡូវជីវិតគាត់បែបណាយើងនឹងតាមដានទាំងអស់គ្នា ជាជាថាប្រិមត្តភិកច្រើនប្រកាសជានៅចាំតួអង្គព្រះរាជបុត្រតូចនៅក្នុងរឿងមរណៈមេដាមិនខានព្រោះកំឡោះតូចរូបនេះមានមុខមាត់ស្អាតសង្ហាតាំងពីក្មេងមានរឹកពេសសំសួនជាព្រះរាជបុត្រធ្វើឲ្យទស្សនិកជនជាច្រើនស្រឡាញ់ចូលចិត្តនិងនៅតែចងចាំវត្តមានរបស់រូបគេបើទោះបីជាពេលវេលាបានកន្លងផុតទៅជាច្រើនឆ្នាំក៏ដោយ បច្ចុប្បន្នតួអង្គព្រះរាជបុត្រតូចខាងលើបានធំពេញវ័យហើយចំណែករូបរាងរបស់លោកក៏កាន់តែសង្ហាមុខមាត់ស្អាតបាទមិនចាញ់កាលពីក្មេងប៉ុន្មានដែរប៉ុន្តែរឿងដែលធ្វើឲ្យសុភមនារីនារីមួយចំនួនខកចិត្តនោះគឺលោកបានរៀបការមានប្រពន្ធហើយថែមទាំងទទួលបានដំណក់ឈាមកូនប្រុសដ៏គួរឲ្យស្រឡាញ់ម្នាក់ថែមទៀតផងតារាសម្ដែងខាងលើមានឈ្មោះពិតថាឈួនច័ន្ទរដ្ឋា ដែលកាលពីក្មេងលោកមិនត្រឹមតែជាតារាសម្ដែងក្នុងរឿងមរណៈមេដាទេប៉ុន្តែលោកបានចូលរួមសម្ដែងក្នុងខ្សែភាពយន្តភាគបុរាណខ្មែរល្បីៗជាច្រើនទៀតដូចជារឿងព្រះលក្ខិណវង្សនាងព្រាមកែសរជាដើមចាបងប្អូនប្រហែលជានៅចាំតួអង្គព្រះរាជបុត្រតូចនៃខ្សែរឿងបុរាណខ្មែរយើងកាលពីជាច្រើនឆ្នាំមុនមកទល់នឹងពេលនេះ រូបគាត់បានចម្រើនវ័យហើយក៏បានរៀបការមានប្រពន្ធកូនហើយដែរស្ងាត់ពីសិល្បៈក៏ពិតមែនប៉ុន្តែមហាជនក៏នៅចង់ដឹងអំពីជីវិតផ្ទាល់ខ្លួនរបស់គាត់ផងដែរចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា